ៃហៅខ្ញុំទៅណាហៅទៅផ្សារម៉ៃហៅខ្ញុំទៅផ្សារទៅអីទៅទិញម្ហូបទិញម្ហូបអឺខ្ញុំទិញហាយឯងម្ហូបអ่ะអញ្ចឹងទិញទុកថ្ងៃងាយទិញទុកថ្ងៃងាយទៀតអឺចុះសិមៅទៅណាមកទៅឯផ្សារដែរទៅផ្សារបានដែរទៅផ្សារដែរមុនដំបូងគេថាទៅផ្សារ3នាក់ឥឡូវនេះមាន3នាក់ទេអ្នកក្រោយគឺបងខ្ញុំអ្នកមុខគឺស្រីនីតនេះដឹងទៅជាប់ជើងជាប់ដៃអីដែរនេះអឺទៅសោះអឺអត់លាបក្រែមទេបានមុខចឹងអូជឿហ៎អត់អត់ទៅសោះតាណាដែរចាសុភាសិសោះមួយសិនទៅសោះចង់តាណាដែរខ្ញុំទៅផ្សារទៅផ្សារទៅទិញអីគេទៅទិញអីជាប់បើញោអញ្ចឹងវាមិនវល់កាមេរ៉ាងាប់ហ៎អឺទៅទិញបេដុងស្មោះកុំឲ្យសាវ៉ាសោះឥឡូវចេះសាវ៉ាទៀតទៅទិញបេដុងស្មោះដាក់ឲ្យហើយកុំឲ្យយើងសាវ៉ាអូចាប់ហើយនៅមើលស៊ូស៊ីនិតមួយមើលខ្ញុំទៅផ្សារទៅទិញប៉ិដីអូហុយចុកអើយចុកជាខ្ញុំទៀតខ្ញុំអត់ទេម៉ែអីទៅផ្សារទៅយីគេទៅទិញម្ហូបច្នៃបងអូតបងនិយាយមែនណាបងទៅផ្សារបងទៅទិញនំញ៉ាំអឺងាយចាវីដេអូនេះនឹងបាល់បាល់តិចហើយបើអ្នករកគ្នាចង់ដឹងថាបាល់យ៉ាងណាទៀតទៅជួបខ្ញុំនោះអីផ្សារទាំងអស់គ្នាតើសួស្ដីបងប្អូនអរគ្នាឥឡូវខ្ញុំមកដល់ផ្សារហើយឥឡូវខ្ញុំនាំម៉ាមីខ្ញុំទៅហើយនេះទៅដើរទិញអីគេខ្លះទេអីយ៉ាជួបស្រីស្អាតមួយអីយ៉ាអេអីដើរអញញ៉ាំស្អាតមែននេះអេកាឡាណែអេអេទូដាគេអៀនគេអៀនអឺអៀនអៀនណាទេណោះឃើញឃើញមកក្មៃអៀនអ៊ូចំណោះតែឯងនោះស្អាតចឹងណាអៀនហ្នឹងឯងទីកូននេះមើលមកក្មៃហ្នឹងណាអេមកតាមអូនតិចឯងមកតាមអូនតិចហ្នឹងមកអឺអឺអីអូយបាត់ណាស់ចេះអៀនមើលដាក់នេះម្ដាយអឺអ្នកម្ដាយណៃក្មេងខ្ញុំ single ហើយណាប្រាប់គេមកខ្ញុំនៅលីវអីចឹងណាអូនៅលីវជន់នេះណាគេនេះអានោះកូនខ្ញុំណាចឹងខ្ញុំយោហើយទៅទិញចេកទៅទិញចេកអីទៅទិញចេកណាទេមកឲ្យហ៎ទិញចេកទៅអីយាយណាខ្ញុំទិញចេកនេះមកខែបានណាហ៎ខ្ញុំមកផ្លែទៅអីកូនខ្ញុំចង់ទិញផ្លែខ្ញុំមើលខ្ញុំមើលពីអ្នកនេះទិញចេកចេកខ្ញុំទៅមិនកូនអត់ដែរលឺទេខ្ញុំចង់ទិញមកផ្លែគេទិញមកស្នាត់គេមិនទិញផ្លែទេណានិយាយផ្លែអញ្ចឹងណាដឹងទិញមកផ្លែខ្ញុំណាចេកអានេះចេកបងមន់អូនណាអានេះចេកមានស្រាអត់ទេខ្ញុំចង់ទិញមកផ្លែអផ្លែយកដែរនោះយកមួយអូកាត់អោអរេមកយូយមកយកទាំងអស់ហើយអត់លូអោទាំងអស់ជួយម៉ែខ្ញុំនោះគាត់ណែខ្ញុំនោះមួយមកគាត់ទី1500មើលសេះសល់តប៉ែមួយសិនម៉ែអាហ្នឹង1500ហើយអាធំនេះ1500ដែរនេះអាធំនេះ1500ហើយអាទូនេះ1500អូឆ្ងាញ់ជាងឯងមានទឹកដំជាងអូបានក្មេងបានស្យ៉ានោះទេអានេះអានេះឆាត់ស្អែកជាងម៉ែឯងមិនស្អែកទេ
អានឹងម៉ានអានឹង2000អានេះ2000អានោះទូចយើងផ្អែមមិនជេរជេរនេះហើយអត់ទេអាមានស្រាលឹងអាណាមានរត់ស្រាខ្លះខ្ញុំនឹងយកចេញផ្អែមមកអាខ្លះជុំមកស្ទះនេះគេហៅចំនួនជុំចា2000ពីរពាន់នេះយកអានេះនេះយកអានេះល្អជាងអានេះខ្មុកម៉ៅ35អានេះបែកទៅនេះល្អជាងអា1500យកអានេះទៅម៉ែយកអាខ្មៅអត់យកអានេះអត់យកអានេះយកនៅយកអាយកអានេះអើយចង់បានក្ហមមកលើកចូលរកជួងអ្នកនៅក្បែរស៊ីខ្ញុំលួចមកផ្លែឡូវហើយឯងឯងជេញមកអូមិនចង់បានអាក្ហមនេះវាស្អាតមែននេះឃើញណាយាយចាំមកគ្រួសហើយហាមលួចហ៎អូមងាយមានតែខ្ញុំមកផ្អាមកលួចយាយចាខ្ញុំទិញអានេះមកផ្លែបានអត់យាយអូមកផ្លែមែនយាយអូមកផ្លែ5000ចុះកន្លះគីឡូមែនយាយអូកន្លះគីឡូ3000មកផ្លែ5000អូចាក់ក្រូចនេះមកគីឡូមែនយាយអូចុះកន្លះគីឡូមែនយាយចាំ1មែនយាយអូ1500អានេះអានេះមកគីឡូម៉ានយាយហើយអឺកន្លះគីឡូម៉ានយាយមកផ្លែម៉ានយាយឥឡូវយើងកុំកោគាត់ច្រើនពេកយើងមកទិញក្រូចអូនៅអង្គនេះនិយាយខ្ញុំបានអីខ្លះណាយាយនិយាយបានគេខ្លះហើយខោមួយអូខោហើយនៅរួយគេទៀតបានអត់ឆ្លាតចេញហ្នឹងរួយគេអាវអូរួយអាវហើយខោនោះឆ្លាតចេញតែឆ្លៀលហូតត្មងមិនច្រើនយើងឆ្លៀតទៅយើងយកទៅផ្ទះបណ្ដោយទៅអូហើយយើងស្រកអាវចាស់យើងយកទៅផ្ទះហើយយើងអាថ្មីយើងឆ្លៀតឆ្លៀតទៅអូត្រង់ផ្ទះយើងបោកដដែលអូហើយណាអាវតែអត់បានអូអត់បានចឹងទៅទិញស្លាយអាវនេះតែតែវាខ្លីទៅអានេះស្អាតស្អាតណាស់តូពាត់អូស្អាតចាំឲ្យមិនតែងពាក់ទៅចេញរៀងហ្មងអូយ៉ាងយ៉ាងថានេះមើលយ៉ាងថាពាក់មើលអូយឥឡូវខ្ញុំហៅខ្ញុំទៅតារាងរបស់គេហូបសិននោះឯណាឯណារបស់ហូបអូមានមកមានតាំងពីក្រូចជំនួយក្រូចមួយលួចចេកមួយវ៉ានេះមិនលួចទេច្រើនពេកយូលួចចេកគេទៀតមកបាននៅបានអាវនៅអត់បានទេអូទៅពាក់កៅទៀះទៅអាអាវចាស់ចាស់ល្ហៃល្ហៃហ្នឹងហ្នឹងហើយហើយហើយឯងនេះនៅឯងទីឯងហើយនៅខ្ញុំភ្ញាក់ទៅទិញរបស់សំខាន់ដឹងហើយរបស់សំខាន់អីគេអូទៀះបានខោមួយទៀតតោះយើងទៅទៀះមិនឲ្យលុយទេអត់ទេខ្ញុំទៅទិញរបស់សំខាន់សិនចាំទៅទៀះអញ្ចឹងទៅទិញទៅអញ្ចឹងខ្ញុំទៅទិញមុនណា
ើយលក់បេះដូងម៉េចបងបេះដូងស្មោះណាចៅអូគេហត់ហើយអត់មានបេះដូងស្មោះអីអត់មានទេតែបេះដូងសាវ៉ាបេះដូងសាវ៉ាក៏អត់ដែរអូតែរួចបេះដូងសាវ៉ាណានឹងបេះដូងស្មោះម៉ែនិយាយគេខ្លះមកឡើយនេះយើងចែកពីខាងដល់បលហើយអោចកចំនួនមកកឡោទៀតទៅមកកឡោអូមករកអានអងអញទៅសអញទៅណាបាក់អ៊ីសុកញ៉ាំទីងតោះទៅណាឥឡូវយើងយកសាប៊ូលាងចានមក10ចាប់មួយទី1ហ្នឹងនេះបងខ្ញុំយកអានេះចាយកអាថងយកអានេះអឺអាហ្នឹងប្រាក់អស់លឿននេះកាន់ច្រើនពេកអត់ដឹងដាក់ទៅណាអស់ទៅដើមរបស់គេដាក់ឯនោះគេរងរត់ចាញ់បាក់អស់លីងទៅដើមរបស់គេដាក់ចេះមានកាន់ធ្ងន់ពេកនេះមិនដឹងតាំងស្អីខ្លះទេនេះអានេះគេអានេះក្រូចអានេះតាពេងបាយជូរអាចារ្យអានេះបិជេងនេះប៊ូតាពេងបាយជូរមានរង្វាន់អានេះគេអានេះស្នែងដូចថ្មីនេះតាពេងបាយជូរមានរង្វាន់ណាបងប្អូនអូអ្នកគេទិញតាពេងបាយជូរនេះចំណាញ់នេះរង្វាន់ណាមានរង្វាន់មានខាតអត់អេរង្វាន់ហ្នឹងរបស់យើងមានរង្វាន់របស់គេហ្នឹងហើយរង្វាន់យើងដាក់ខ្លួនឯងណាឥឡូវយើងបានចាញ់សាទវិញហើយនេះហើយវ៉ាន់ទី2ចំពោកមែនទៀតនេះខ្ញុំបានធ្ងន់មែនទៀតអត់មានណាគេជួយកាន់ខ្ញុំទេឥឡូវយើងដើរទៅមុខហ៎មិនគាត់ប្រាខ្ញុំហ៎ហីមកកុំឲ្យខាត់ជើងអូយធ្ងន់ណាស់ទៅវិញហើយឥឡូវនេះយើងតោះម៉ូតូយើងហ៎ណោះនៅផ្ទះអឺម៉ូតូយើងផ្ទះដើរទៅដៅធ្ងន់ណាស់ខ្ញុំដើរមុនដបងខ្ញុំថាចេញទៅទៀតប៉ុន្តែជួបអាយដលយើងនៅកណ្ដាលផ្លូវយើងទៅណាអាយដលអូក្នុងផ្សារទៅទៀតហែទៀតវាថតឯងនឹកពុនទៅរកប្រពន្ធសិនអូមែនខ្ញុំលើថាថ្ងៃមុនកាហ៎ហើយខ្ញុំអត់បានចងដៃទេឥឡូវនេះខ្ញុំចងដៃបណ្ដោយទៅណាអូមានតាមរួយខ្មែរនេះអូខ្ញុំដូចនេះលុយខ្ញុំមានដែរដូចមានអញ្ចឹងណាឆាតយកនេះណែបងយកនេះយកពតយកពតយកមកអាធូសាធូសាបងស្រីរស់ស៊ីទៅទីមានអូយដូចសំដល់ហើយចាខ្ញុំជូនពរញ៉ាំរ៉ៃទៅទីឲ្យមានសុខភាពណាជីតាមផ្លូវនេះផងណាជូនពរឆាប់នេះកូនញ៉ាបានយកកូនមកថតដែរហើយខ្ញុំមានប្តីនៅថាខ្ញុំមានកូនដែរអានេះជូនពរខ្ញុំឲ្យខ្ញុំមានកូនអូមែនខ្ញុំជូនពរញ៉ាំរ៉ៃមានកូនអូយស្មារតីខ្ញុំតាខ្ញុំនៅកំមុំសិនចៃចាំយកតែខ្ញុំនេះអឺអត់យកឯងយកអើជូនទៅវិញជូនទៅអូអរគុណសាធុសាធុសាធុណាបងយ៉ាកុំទៅប៉ែពេកឥឡូវខ្ញុំឲ្យមកធ្វើអីមកទិញគ្រឿងក្រៅចូលក្នុងផ្ទះអញ្ចឹងណា